ទស្សនិកជនជាទីគោរពសូមបន្តមកទទួលជ្រាបជាមួយនឹងព័ត៌មានថ្មីមួយគឺពាក់ព័ន្ធទៅនឹងទីភ្នាក់ងាររបស់កូរ៉េខាងត្បូងសម្រាប់ការការពារព័ត៌មានផ្ទាល់ខ្លួនបានធ្វើការផាកពិន័យក្រុមហ៊ុន Facebook ជាតិប្រាក់ចំនួន67,000,000លៀនវ៉ុននិងធ្វើការស៊ើបអង្កេតកម្រិតប្រមត្តនបន្ទាប់ពីរកឃើញថាក្រុមហ៊ុនបណ្ដាញសង្គមជាមួយនេះបានផ្ដល់ព័ត៌មានផ្ទាល់ខ្លួនរបស់អ្នកប្រើប្រាស់ទៅឲ្យប្រតិបត្តិការផ្សេងទៀតដោយគ្មានការអនុញ្ញាត ទីភ្នាក់ងារកូរ៉េខាងត្បូងសម្រាប់ការការពារព័ត៌មានផ្ទាល់ខ្លួនបានផាកពិន័យក្រុមហ៊ុន Facebook ជាទឹកប្រាក់ចំនួន6,700,000ដុល្លារអាមេរិកព្រមទាំងធ្វើការស៊ើបអង្កេតកម្រិតប្រមត្តនក្រោយពីរកឃើញថាបណ្ដាញសង្គមជាមួយនេះបានផ្ដល់ព័ត៌មានផ្ទាល់ខ្លួនរបស់អ្នកប្រើប្រាស់ទៅឲ្យប្រតិបត្តិការផ្សេងដោយគ្មានការយល់ព្រមគណៈកម្មការការពារព័ត៌មានផ្ទាល់ខ្លួនរបស់កូរ៉េខាងត្បូងបាននិយាយនៅក្នុងសេចក្តីថ្លែងការណ
ព័ត៌មានផ្ទាល់ខ្លួនរបស់អ្នកប្រើប្រាស់ Facebook ចំនួន 3.3 លានអ្នកក្នុងចំណោម18លានអ្នកនៅកូរ៉េត្រូវបាន Facebook ផ្ដាល់ទៅឲ្យក្រុមហ៊ុនផ្សេងនៅចន្លោះខែឧសភាឆ្នាំ2012ដល់ខែមិថុនាឆ្នាំ2018ដោយការផ្ដាល់ព័ត៌មានផ្ទាល់ខ្លួនទៅឲ្យក្រុមហ៊ុនផ្សេងនេះសម័យខ្លួនពុំបានដឹងហើយខាង Facebook ក៏ពុំបានសុំការអនុញ្ញាតផងដែរគណៈកម្មការខាងលើបានលើកឡើងថាការផ្ដាល់ជូនព័ត៌មានផ្ទាល់ខ្លួនទៅឲ្យភាគីទី3នេះវាខុសទៅនឹងច្បាប់ជាពិសេសអាចបង្កជាបទល្មើសឬឧក្រិដ្ឋកម្មបានហើយនៅពេលនេះកំពុងតែបើកការស៊ើបអង្កេតក្នុងកម្រិតប្រមត្តន